ធ្វើការឲ្យដូចអាចចង់បានប្រាក់ខែពាន់ពាន់សុំទោសមេបានតែសុំទោសអត់មានចេញនិយាយអីផ្សេងថ្ងៃក្រោយឲ្យធ្វើអញ្ចឹងទៀតដាក់កណ្ដាលលាជប់ឲ្យហើយទៅឆាត់ធ្វើវាឡើងវិញទៅមើលអីឆាត់ធ្វើការទៅចាំមួយចូលឆ្នាំអត់ឲ្យឈប់ទេHello អូន បងឆ្នោតយើងទិញថ្ងៃមុននឹងត្រូវហើយត្រូវរង្វាន់ធំ10លានគឺ10លានដុល្លារ 10លានមែនអូននិយាយលេងមែន មែនណាចាំអូនថតឲ្យបងមើល ល្អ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 ណាស់ឯងឈួតមែនខ្ញុំមិនឈួតទេខ្ញុំចិត្តខ្លាចជាអ្នកមានហើយខ្ញុំឈ្នះឆ្នោត10លានដុល្លារប្រាក់ខែ250ទុកចាយខ្លួនឯងទៅរាល់ដងចូលចិត្តបាយក្បាលខ្ញុំហ៎ឥឡូវចាំមើលខ្ញុំឲ្យសាកវិញថាវាយ៉ាងម៉េចមិនដែរស្រួលទេមេជប់ហើយខ្ញុំលើកទូរស័ព្ទមួយសិន Hello អូនសំឡាញ់ អូនបានគិតច្បាស់ហើយយើងបែកគ្នាទៅ អូននិយាយលេងជាមួយបងមែន ទេខ្ញុំអត់និយាយលេងជាមួយនឹងបងទេយើងបែកគ្នាទៅ យេជប់សិនមិនចឹងចាប់មេអមមិនខ្ញុំដេកមកមើលទេកុំចាប់អារម្មណ៍អីដែលខ្ញុំនិយាយមិញហ្នឹងបានហើយបានហើយចេញទៅចាំខ្ញុំធ្វើกระดาษឲ្យវាស្អាតវិញចេញទៅបាទមេHello បងល្ងងមែនខ្ញុំអត់ពីបងមិនបានទៅអូនប្រេងតាអូននឹងទៅបើករង្វាន់ឥឡូវនេះ ល្អឯងដេកមកមើលទៀតហើយមែនស្វាងចេះសុបិនខ្ញុំខ្លាចជាការពិតហើយឥឡូវនេះខ្ញុំខ្លាចជាមហាសេដ្ឋីហើយអ្នកឯងដែលស្គាល់លុយ10លានដុល្លារទេហ៎ចាំបើភ្នែកមើលធំធំទៅចំណាយណត់ហ៎ខ្ញុំមិនចាំបាច់មើលទឹកមុខលោកឯងទៀតទេហើយមិនចាំបាច់នៅចាំប្រាក់ខែទី13មួយឆ្នាំម្ដងនឹងទៀតទេណាស្ងៀមអ្នកមានលើទូរស័ព្ទមួយសិនឥឡូវសម្លាញ់ បងស្រឡាញ់ចាប់ហើយចាប់ហើយសមុទ្រឆ្នោតយើងត្រូវខ្យល់បកស្រាហើយមិនដឹងថាមានអ្នកណារត់បាន